សូមស្វាគមន៍មកកាន់ Cambodia Flash News អន្តរជាតិអតីតជំនួយការនឹងទីប្រឹក្សានយោបាយរុស្ស៊ីម្នាក់បានទម្លាយព័ត៌មានរសាប់ថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin មានគម្រោងភៀសខ្លួនទៅកាន់អាមេរិកខាងត្បូងហើយប្រសិនបើក្នុងករណីដែលចាញ់សង្គ្រាមនៅអ៊ុយក្រែននេះនិយោងតាមគេហទំព័រ Business Insider បានដកស្រង់ការអះអាងរបស់អតីតជំនួយការនិងធ្លាប់ជាទីប្រឹក្សាវិមានក្រំឡាំងលោក Galyamo លើបណ្ដាញ Telegram គណនីផ្ទាល់ខ្លួនលោកបានអះអាងថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ក៏ដូចជារដ្ឋបាលនៃវិមានក្រំឡាំងកំពុងមានគម្រោងផែនការបំរុងទុកជម្លៀសខ្លួននៅនីតិខរដូវពិសេសនៅក្នុងករណីដែលសង្គ្រាមនៅអ៊ុយក្រែនបរាជ័យកាយ៉ាម៉ូបាននិយាយដោយផ្អែកទៅលើបណ្ដាញរបស់លោកថាលោកពូទីនក៏គ្រោងនឹងធ្វើដំណើរទៅកាន់ប្រទេសអាមេរិកខាងត្បូងផងដែរបើគាត់ចាញ់សង្គ្រាមខណៈដែលក្នុងនោះមានជម្រើសពីរគឺប្រទេសអាសង់ទីននិងវីណេស៊ូអេឡាលោកបន្តថាដំបូងឡើយលោកពូទីនបានពិចារណាគ្រោងទៅកាន់ប្រទេសចិនប៉ុន្តែក្រោយមកបានច្រានចោលគំនិតនេះដោយឈលលើមូលដ្ឋានថាឱកាសនៃកិច្ចសហប្រតិបត្តិការពីខាងចិនទំនងជាមានតិចតួចបំផុតទោះបីជាយ៉ាងណាក៏ដោយប្រភពឯករាជ្យមិនអាចផ្ទៀងផ្ទាត់ការអះអាងរបស់អតីតមន្ត្រីរុស្ស៊ីរូបនេះបានឡើយគួរជម្រាបថាលោកកាយ៉ាម៉ូគឺជាក្រុមសរសេរសន្ទរកថារបស់លោកពូទីនកាលពីឆ្នាំ2000ដល់ឆ្នាំ2001និងឆ្នាំ2008ដល់ឆ្នាំ2010តែក្រោយមកចាប់តាំងពីឆ្នាំ2018មកគាត់បានរស់នៅនិរទេសខ្លួននៅក្នុងប្រទេសអ៊ីស្រាអែលមេដឹកនាំអ៊ុយក្រែនលោក Zelensky បានថ្លែងសារបន្ទាន់លើកទឹកចិត្តនឹងអរគុណដល់កងកម្លាំងការពារនៅតាមខ្សែបន្ទាត់ប្រយុទ្ធខេត្ត Donetsk នៅក្នុងពេលដែលកំពុងទប់ទល់នឹងការវាយលុកសម្រុកខ្លាំងពីខាងរុស្ស៊ីយោងតាមកាសែតជាតិអ៊ុយក្រែនប្រដាបានឲ្យដឹងថាស្ថានភាពនៅខ្សែបន្ទាត់ជួរមុខខេត្ត Donetsk ភាគខាងកើតប្រទេសអ៊ុយក្រែននៅថ្ងៃសៅរ៍នេះគឺកំពុងផ្ទុះឡើងយ៉ាងខ្លាំងជាថ្មីម្ដងទៀតហើយប្រធានាធិបតីអ៊ុយក្រែនបានជម្រាបប្រាប់ថាការប្រយុទ្ធគ្នាកំពុងកើតឡើងយកតែមែនទែនតាមតឹងបំផុតនៅចុងសប្តាហ៍នេះនៅត្រង់ចំណុចខ្សែបន្ទាត់បាក់មុតសូលីដាម៉ារីនកាក្រេមៀណាដែលសង្កត់ធ្ងន់ទៅជាភូមិសាស្ត្រនៃខេត្ត Donetsk កងកម្លាំងរុស្ស៊ីបានចាប់ផ្ដើមបាញ់ខ្លាំងគូឲ្យកត់សម្គាល់បាញ់រហូតដល់នៅបាក់មុតពោពេញទៅដោយវាលភ្លើងឆេះយ៉ាងសន្ធោសន្ធៅយ៉ាងណាមិញលោកស្គីបានបន្តថាកងកម្លាំងការពារអ៊ុយក្រែនបានកំពុងទប់ទល់បានយ៉ាងមានប្រសិទ្ធភាពបើទោះបីជាមិនមានការវិវត្តឈានទៅចាប់ទីតាំងថ្មីក៏ដោយលោកស្គីបានថ្លែងអំណរគុណដល់កងកម្លាំងនៅខេត្ត Donetsk ជាពិសេសដែលកំពុងតស៊ូនឹងស្ថានភាពនេះដើម្បីប្រទេសជាតិប្រធានាធិបតីពូទីនបានប្រមានយ៉ាងច្បាស់ច្បាស់ថាប្រទេសណាក៏ដោយឲ្យតែហ៊ានប្រើនុយក្លេអ៊ែរដាក់រុស្ស៊ីប្រទេសនោះនឹងត្រូវបាត់ចេញពីផ្ទៃផែនដីមិនខានថ្លែងនៅក្នុងសន្និសីទទីក្រុងគីរីកថ្ងៃទី9ខែធ្នូបន្ទាប់ពីកិច្ចប្រជុំសេដ្ឋកិច្ចជាមួយសម្ព័ន្ធអាមិត្តលោកពូទីនបានបញ្ចេញការប្រមានដល់គូឲ្យញញើតគូឲ្យកត់សម្គាល់ថាប្រទេសរបស់លោកមិនមានច្បាប់ដើម្បីចាប់ផ្ដើមការវាយប្រហារនុយក្លេអ៊ែរមុនដោយទៅនឹងសហរដ្ឋអាមេរិកនោះទេប៉ុន្តែប្រទេសរបស់លោកមានអាវុធដែលមានល្បឿនលឿនជាងសម្លេងខ្លាំងបំផុតធានាថានឹងឆ្លើយតបដោយកម្លាំងប្រសិនបើវាត្រូវបានវាយប្រហារប្រទេសណាដែលហ៊ានវាយប្រហាររុស្ស៊ីដោយអាវុធនុយក្លេអ៊ែរនោះនឹងត្រូវលុបចោលពីផែនដីដោយអាវុធលឿនជាងសម្លេងរបស់រុស្ស៊ីថ្លែងបន្តលោកពូទីនបានអំពាវនាវសម្រុកកិច្ចចរចាបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនដោយអាកប្បកិរិយាមើងម៉ាត់បំផុតលោកពូទីនបាននិយាយថារុស្ស៊ីចង់ស្វែងរកដំណោះស្រាយដោយសន្តិវិធីណានៅអ៊ុយក្រែនប៉ុន្តែត្រូវបានក្បត់ដោយការបំបែកកិច្ចព្រមព្រៀងទីក្រុងមីនប្រមុខវិមានក្រំឡាំងបាននិយាយថាការបំបែកនេះបានធ្វើឡើងដោយអាឡឺម៉ង់និងបារាំងខណៈឥឡូវនេះពួកគេកំពុងអនុវត្តការបញ្ជូនអាវុធឲ្យអ៊ុយក្រែនទោះបីជាយ៉ាងណាក៏ដោយអតីតអធិការបដីអាឡឺម៉ង់លោកស្រី Angela Merkel បានវិបោកវិញថាការលើកឡើងរបស់លោកពូទីនគឺមិនត្រឹមត្រូវនោះទេកិច្ចព្រមព្រៀងទីក្រុងមីនត្រូវបានបង្កើតឡើងនៅក្នុងគោលបំណងដើម្បីផ្តល់ពេលវេលាដល់អ៊ុយក្រែនដើម្បីកសាងការការពាររបស់ខ្លួនចំពោះមុខការឈ្លានពានរបស់រុស្ស៊ីទៅតើ
ប្រធានាធិបតីពូទីនបានព្រមានថាប្រទេសលោកនឹងកាត់បន្ថយទិន្នផលការផលិតដើម្បីឆ្លើយតបនឹងវិធានការឆោតល្ងង់របស់លោកខាងលិចដែលបានទម្លាក់តម្លៃប្រេងរបស់ខ្លួនមេដឹកនាំរុស្ស៊ីលោក Vladimir Putin បានប្រាប់នាយកព័ត៌មានបែបនេះនៅក្នុងទីក្រុងគីរីកាលពីថ្ងៃសុក្រទី9ខែធ្នូឆ្នាំ2022លោកថាចំពោះប្រតិកម្មរបស់យើងខ្ញុំបាននិយាយរួចហើយថាយើងនឹងមិនលក់ទៅឲ្យប្រទេសទាំងឡាយណាដែលធ្វើការសម្រេចចិត្តបែបនេះមកលើយើងនោះទេយើងនឹងគិតពីលទ្ធភាពមួយបើចាំបាច់យើងនឹងកាត់បន្ថយផលិតកម្មតែម្ដងពូទីនបានវាយបកលោកខាងលិចថាអ្វីទាំងអស់នេះនឹងនាំឲ្យធ្លាក់លុងនៅក្នុងមហន្តរាយនៃតម្លៃនិងការដួលរលំនៃវិស័យធម្មពលសកលនេះគឺជាសំណៅដ៏ឆោតល្ងង់គំនិតមិនល្អនិងការគិតមិនល្អគួររំលឹកជាថ្មីថាកាលពីពេលថ្មីនេះសហភាពអឺរ៉ុបបានរួមគ្នាទម្លាក់តម្លៃប្រេងរបស់រុស្ស៊ីត្រឹម60ដុល្លារក្នុងមួយបារ៉ែលដែលជាទំហំតម្លៃទាបបំផុតមួយនៅក្នុងគោលបំណងដាក់ទណ្ឌកម្មរុស្ស៊ីរឿងឈ្លានពានប្រទេសអ៊ុយក្រែនសហភាពអឺរ៉ុបបានបដិញ្ញាចំពោះចំហនេះមិនផ្លាស់ប្ដូរនិងបានរំពឹងថាវិធានការនេះនឹងច្របាច់កប្រភពចំណូលរបស់រុស្ស៊ីចាប់តាំងពីអ្នកភូមិសាស្ត្រសូវៀតបានរកឃើញប្រេងនិងអ៊ូស្មាននៅក្នុងវាលភក់នៃស៊ីបេរីនៅក្នុងទសវត្សរ៍ក្រោយសង្គ្រាមលោកលើកទី2មកការលក់ប្រេងនិងអ៊ូស្មានទៅកាន់ទ្វីបអឺរ៉ុបគឺជាប្រភពដ៏សំខាន់មួយនៃប្រាក់ចំណូលរូបិយប័ណ្ណបរទេសរបស់រុស្ស៊ីអគិភ័យបានឆាបឆេះរោងចក្រផលិតសម្បកកង់យន្តហោះនិងសម្ភារៈយោធារុស្ស៊ីមួយកន្លែងស្ថិតនៅក្នុងទីក្រុងបាណុលភៀកកណ្ដាលប្រទេសរុស្ស៊ីកាលពីថ្ងៃសុក្រទី9ខែធ្នូយោងតាមការដកស្រង់របស់ការិយាល័យប្រតិភិអាជ្ញារុស្ស៊ីតំបន់អាល់តៃក្រៃបានឲ្យដឹងថាភ្លើងបានឆាបឆេះនៅវេលាម៉ោង5លើរោងចក្រផលិតសម្បកកង់យន្តហោះនិងសម្ភារៈយោធារុស្ស៊ីមួយកន្លែងនៅលើទំហំដី 1,000 ម៉ែត្រក្រឡាប្រតិបត្តិការនេះមានភាពស្មុគស្មាញដោយសារសីតុណ្ហភាពទាបនិងផ្សែងខ្លាំងអាជ្ញាធរបានដាក់ពង្រាយក្រុមភ្នាក់ងារពន្លត់110នាក់និងរថយន្ត33គ្រឿងបានចូលរួមទៅពន្លត់ភ្លើងខណៈដែលបន្ទាប់ពី5ម៉ោងភ្លើងក៏ត្រូវបានពន្លត់ជាស្ថាពរសង្គ្រោះបានមនុស្ស3នាក់ចេញពីរោងចក្រព័ត៌មានបន្ថែមមិនមានអ្នករបួសនិងស្លាប់នោះទេការិយាល័យឯកការមូលដ្ឋានកំពុងបើកការស៊ើបអង្កេតដើម្បីរកមូលហេតុនៃការឆេះនេះអរគុណសម្រាប់ការតាមដាន Cambodia Flash News អន្តរជាតិសាន់នីឡូជីស្ទីកផ្ដល់ជូនសេវាកម្មនាំចេញនាំចូលនិងដឹកទំនិញគ្រប់ប្រភេទ USOV ផ្ដល់ប្រឹក្សាយោបល់អាជីវកម្មផ្នែកពន្ធដារគណនេយ្យនិងហិរញ្ញវត្ថុ